ថ្ងៃនេះតើបាន review ត្រីកូនសិស្សគូមួយមួយតំណងដល់ហើយថាឲ្យគូឲ្យពេញសឡុកសភៅម្នាក់ម្នាក់គូទូចតែមួយផាត់មេដៃតែអ្នកខ្លះគូធំបានស្អាតល្អមែនគូត្រីក្រាញ់ត្រីទូអីគឺដូចដូចខ្លាំងមែនតើតែអ្នកខ្លះអត់ទេគូឲ្យតែបានបានណាត្រីសុទ្ធតែឆ្អឹងហើយយកមកពណ៌នេះអាម៉េចអ្នកគ្រូសួរហើយដល់ពេលរូបចេញមកអញ្ចឹងបានបន្ទុតែសំណេរទេបន្ទុរូបធ្លាក់ក្តិចតែម្ដងបាទទទួលយកគូម្នាក់ម្នាក់ដល់ហើយហើយមិនថាកូនសិស្សមិនថាខ្ញុំមិនថាគេទេត្រីគឺមានពូជច្រើនប្រភេទខ្លាំងមែនតើស្គាល់អស់ទេប៉ុន្តែនេះគេគូតាមការសម័យសម័យរបស់គេថាដាក់ឈ្មោះជាត្រី AI ក៏មិនបានដែរដោយសារ AI គេចេញមកស្អាតស្អាតណាស់មនុស្សគូពិតពិតប៉ុន្តែចេញមកអត់ដូច AI ទេ AI គេគូស្អាតជាងដាច់ឆ្ងាយខ្លាំងមែនតើតែមួយមួយក៏ទំនងដែរអាចទទួលយកបានខ្លះខ្លះអាសេឈ្មោះអត់ត្រូវឯណាដាក់ត្រីរស់ត្រីផ្តុកផ្តុចមិនទេដូចអត់ត្រូវទេ។